បាទខ្ញុំមកសូមគោរពនឹងជំរាបសួរប្រិយមិត្តតាមដានស្ដាប់និងទស្សនាទាំងអស់គ្នាសូមស្វាគមន៍ចំពោះការវិលត្រឡប់មកកាន់ Channel លីភីងទុត្រាសាយថ្មីអញ្ចឹងថ្ងៃនេះខ្ញុំមានចំណេះដឹងថ្មីមួយទៀតចង់បង្ហាញបងប្អូនតាក់ទងជាមួយនឹងរបៀបនៃការទាញយកនឹងការដំឡើង browser Firefox យកមកដាក់នៅក្នុងណាយកមកដំឡើងនៅក្នុងកម្មវិធីនៅក្នុងកុំព្យូទ័ររបស់យើងណាហើយវីដេអូនេះគឺធ្វើសម្រាប់ឆ្លើយតបទៅកាន់ប្រិយមិត្តដែលគាត់ឆ្លើយសួរមកកាន់ខ្ញុំដើម្បីខ្ញុំធ្វើការបង្ហាញវីដេអូណាហើយសូមបើកមួយកញ្ចក់បន្តិចសូមអធិស្ឋានផងសម្រាប់ប្រិយមិត្តដែលគាត់ខមមិនពីមុនមកដែលខ្ញុំអត់តន់មានពេលវេលាណាសម្រាប់ប្រិយមិត្តឬក៏បណ្ដាជនដែលគាត់ចង់ឲ្យខ្ញុំធ្វើការបង្ហាញពីរបៀបកាត់ block ឲ្យគេ download កម្មវិធីហ្នឹងអាហ្នឹងគឺវាត្រូវចំណាយពេលវេលាច្រើនណាគឺចំណាយពេលវេលាក្នុងការ record ច្រើនណាព្រោះវាមិនមែនតិចមិនធ្វើប្រើពេលវេលាតិចទេហើយដោយសារខ្ញុំមានពេលវេលាតែតិចមានត្រឹម10នាទី20នាទីអីអញ្ចឹងគឺខ្ញុំ record បានតែតិចទេព្រោះខ្ញុំរវល់ការងាររបស់ខ្ញុំអញ្ចឹងណាអញ្ចឹងខ្ញុំអធិស្ឋានផងសម្រាប់បដិជនដែលគាត់ចង់ឲ្យខ្ញុំធ្វើការបង្ហាញអំពីការបង្កើត blocker សម្រាប់គេ download របស់ខ្ញុំហ្នឹងដែលអ្នកទាំងអស់គ្នាគាត់នេះណានេះគាត់ចង់បានឲ្យធ្វើអញ្ចឹងណាដូច blocker របស់ខ្ញុំអញ្ចឹងណាដាក់ឲ្យគេ download កម្មវិធីបានអញ្ចឹងណាអញ្ចឹងសម្រាប់ការធ្វើហ្នឹងវាត្រូវចំណាយពេលវេលាយូរណាខ្ញុំនឹងជ្រៀតពេលបន្តិចម្ដងបន្តិចបងក្នុងការ record វីដេអូឲ្យណាប៉ុន្តែខ្ញុំអធិស្ឋានទុកមុនណាកុំអោយគាត់ថាអឺគាត់ comment សួរយូរឆាតសួរយូរហេតុអីមិនចេញតែចេញអ្នកដែលសួរក្រោយវិញណាអញ្ចឹងដូចខ្ញុំបញ្ជាក់អញ្ចឹងដោយសារតែខ្ញុំអត់តមានពេលវេលាណាខ្ញុំមានពេលវេលាត្រឹមតែ10នាទីទៅ20នាទីទេសម្រាប់ការ record ពេលល្ងាចព្រោះយប់ឡើងខ្ញុំរវល់ការងារផ្ទាល់ខ្លួនទៀតណាអញ្ចឹងគឺខ្ញុំឆ្លៀតបានត្រឹមតែម៉ោង5ជាងអីទេ5ហ្នឹងគឺខ្ញុំតនេម៉ោង5ម៉ោង6ខ្ញុំតនេអញ្ចឹងខ្ញុំឆ្លៀតបានប៉ុណ្ណឹងណាហើយខ្ញុំធ្វើការ record ទៀតហើយនៅការ upload ចូលទៅក្នុង YouTube វាត្រូវចំណាយពេលណាអញ្ចឹងគឺអត់មានពេលគ្រប់គ្រាន់ក្នុងការ record ព្រោះ blogger មួយយើងត្រូវចំណាយពេលច្រើនណាអញ្ចឹងខ្ញុំអធិស្ឋានផងណាអូខេអញ្ចឹងសម្រាប់វីដេអូហ្នឹងគឺខ្ញុំនឹងធ្វើក្រោយណានៅពេលវេលាក្រោយទៀតខ្ញុំធ្វើណាសូមអធិស្ឋានផងសម្រាប់ប្រិយមិត្តណាអូខេឥឡូវយើងចូលដល់ការដំឡើងនៅbrowser Chrome អធិស្ឋាន browser Firefox ណាអញ្ចឹងដើម្បីដំឡើងបានយើងត្រូវតែមាន browser សម្រាប់ប្រើសិនណាអញ្ចឹងធម្មតាបើសិនជាយើងអត់តមាន browser Chrome អីចេះណាដូចអត់តមានតឡើង Chrome ឬក៏ Firefox អីយើងត្រូវប្រើនៅ browser ដែលមានស្រាប់ជាមួយនឹង Windows ដែលវាមានជាប់ជាមួយ computer យើងស្រាប់អញ្ចឹងណាវាមាននេះគេហៅថា Internet Explorer ហ្នឹងគេហៅ Microsoft Explorer ហ្នឹងអូខេហ្នឹងគឺជា browser របស់window របស់យើងដែលវាមានស្រាច់មកណាអញ្ចឹងគឺយើងត្រូវប្រើវាអញ្ចឹងឧទាហរណ៍ថាខ្ញុំអត់តន់មាន browser Chrome អីចឹងខ្ញុំអត់តន់មានខ្ញុំធ្វើការ download កន្លែងហ្នឹងណាអញ្ចឹង Firefox របស់អត់តន់មានទៀតខ្ញុំអាច download ពីនឹងដូចគ្នាណាអូខេអញ្ចឹងគឺយើងត្រូវប្រើនៅ Firefox browser ដែលមានស្រាប់ណាតែយល់ល្អគឺយើងកុំប្រើណាខ្ញុំប្រាប់ថានៅពេលដែលយើងអត់តន់មាន browser យើងកុំប្រើអានេះរហូតណា explorer នឹងរហូតព្រោះអាហ្នឹងវាមានមុខងារតិចអញ្ចឹងអ្នកខ្លះគាត់ថារបស់គាត់មាន browser សម្រាប់បើកអ៊ីនធឺណិតអីគឺអសអ៊ីហ្នឹងណាថា browser explorer ហ្នឹងគាត់មានហ្នឹងគាត់ថាគាត់ខ្ជិល download Chrome ឬក៏ Firefox អីមកហ្នឹងអញ្ចឹងអាហ្នឹងគឺខ្ញុំអត់ចង់ឲ្យធ្វើអញ្ចឹងទេយើងត្រូវតែ download browser ពីក្រៅមកព្រោះ explorer ហ្នឹងវាកាងារវាបានតិចវាធ្វើបានតិចណាអញ្ចឹងមុខងារវាហើយនឹងឬក៏ function របស់វានឹងវាធ្វើការងារបានតិចវាអត់សូវល្អដូច browser Chrome ឬក៏ Firefox ណាអូខេឥឡូវយើងចូលដល់ធ្វើការទាញយក Firefox តែម្ដងទៅអញ្ចឹងយើងបើក browser របស់យើងមកណាយើងបើសិនជាយើងមាន Chrome យើងបើក Chrome មកបើសិនជាយើងអត់មាន Chrome ទៀតយើងបើកនេះ Explorer Internet របស់យើងនឹងបាទអញ្ចឹងយើងបើកមកដែលមានរូបអក្សរ E បើសិនយើងអត់មានទេអត់ឃើញនៅខាងក្រោមហ្នឹងទេបងប្អូនអាច search បានបាទវាយនេះណាវាយតែអក្សរ E គឺវាចេញណានេះអក្សរ E ហ្នឹងមកគេដាក់ Microsoft ADGE ហ្នឹងណាដឹងអានថាម៉េចទេខ្ញុំពិបាកអានដែរខ្ញុំអានអក្សរមួយមួយទៅអញ្ចឹងយើងចុចកន្លែងហ្នឹងមក
តោះមកយើងឃើញ browser ហ្នឹងហើយបន្តមកយើង wifi មកយើងចង់ឲ្យ Firefox យើង wifi Firefox មកណា Firefox បាទ wifi Firefox អញ្ចឹងមកវាមាន download មានអីយើងដាក់ download ទៅណាអូខេបន្តមកវាឲ្យយើង download អានេះយើងចូលទៅមួយណាក៏បានដែរណា browser មួយណាក៏បានដែរបើយើងចង់ចូលទៅ Mozilla តែម្ដងយើងចុចកន្លែងនេះមកណាបាទចុចកន្លែងនេះមកគឺចូលទៅក្នុង Mozilla តែម្ដងណាគឺ website របស់ Firefox ហ្នឹងឯងគឺឈ្មោះរបស់ website គេគឺ Mozilla ណា Mozillaអញ្ចឹងយើងចង់បានយើងចុច download នេះមកបាទយើងចុច download មកអញ្ចឹងវានឹងធ្លាក់នៅខាងក្រោមនេះវាឲ្យយើង save អត់បើ save យើងចង់ download យើងចុច save មកតែខ្ញុំចង់ download ហើយតឹងដំឡើងហ្មងណាអញ្ចឹងខ្ញុំចុច run មកបាទព្រោះខ្ញុំមិនចង់ download ទុកនៅក្នុង computer របស់ខ្ញុំទេខ្ញុំពេលដាក់ download ហើយវា run ឲ្យ auto ហ្មងណាកន្លែងហ្នឹងនេះឃើញទេវា download បានហើយវាឲ្យយើង run តែម្ដងឃើញទេចឹងខ្ញុំចុច yes មកវា run ឲ្យ auto តែម្ដងណាយើងមិនបាច់ចាំ download អីទេយើងចុច run តែម្ដងទៅតែបើយើងចង់ download ក៏បានយើងចុច save មិញក៏ download ដែរណាក៏ download មកប៉ុន្តែយើង download ហើយយើងត្រូវទៅបើក draw software នៅក្នុងនេះណានៅក្នុង download នេះមកនេះដូចជ្រោមចឹងខ្ញុំ download វាមកបានអាចមកស្ដាប់ហើយតម្លើងវាទៀតតែនេះគឺយើង run វាតែម្ដងមានតែទាញយកហើយ run វា auto តែម្ដងណាអូខេឥឡូវយើងចាំវាសិនអញ្ចឹងយើងចាំតិចសិនណាវាកំពុងតែធ្វើការទិញយកឥឡូវនេះកុំឲ្យខាតពេលយូរគឺខ្ញុំធ្វើការ stop វីដេអូនេះសិនដើម្បីកុំឲ្យរងចាំយូរនៅពេលដែលវាពេញគឺខ្ញុំនឹងបង្ហាញតទៀតណាអូខេឥឡូវគឺវាបានដំឡើងរួចរាល់អស់ហើយឃើញអីអញ្ចឹងវាចេញបែបនេះហើយណាគឺចេញជា browser យើងតែម្ដងណាបន្ទាប់មកវាចេញផ្ទាំងអានេះមួយយើងអាចថា start វាតែម្ដងទៅ start browser ទៅបន្ទាប់មកកន្លែងនេះអីនេះពួក welcome អីហ្នឹងយើងមិនប្រើវាទេយើងអាចខ្វែងវាចោលទៅពេលនេះគឺរួចរាល់អស់ហើយតែម្ដងណាគឺយើងអាចប្រើបានឬយើងចង់បាន YouTube យើងចុច YouTube មកអញ្ចឹងគឺចូល YouTube បែបណាឃើញអីនេះជាតម្រង browser Firefox ណាគឺវា update ថ្មីដែរណាអូខេអញ្ចឹងខ្ញុំ recommend ឲ្យប្រើ Firefox នឹងជ្រោមណានេះជ្រោមនេះគឺអាហ្នឹងល្អតែបើថា E នេះគឺគុំប្រើអីប្រើលូត្រាតែយើងអត់ទាន់មាន browser ណាអត់ទាន់មាន browser យើងត្រូវប្រើជំនួយមានណាកម្មវិធីនឹងសិនណាដើម្បីជួយអញ្ចឹងអូខេឥឡូវយើងចង់ដឹងថាវាខុសគ្នាបែបណាយើងអាចចង់មើលឥឡូវខ្ញុំបើក YouTube នៅក្នុង browser E នេះឲ្យមើលណា Explorer ហ្នឹងយើងផាសវាឥឡូវខ្ញុំឲ្យមើលអូអានេះនៅក្នុងបាទនៅក្នុង Explorer យើងទៅមើលរូបរាងរបស់វាណាឃើញរូបរាងរបស់វាឯងគឺវាមានលក្ខណៈខុសគ្នាណាឃើញតម្រងរូបរាងនេះអូខេគឺយើងមើល Firefox វិញយើងមើលរូបរាងវានេះឃើញអីរូបរាងវាឥឡូវខ្ញុំដាក់ឲ្យទូចឲ្យមើលនេះឃើញខុសគ្នាឯងអូខេអញ្ចឹងយើងយកល្អគឺយើងប្រើ Firefox ទៅវាមានមុខងារ function ច្រើននេះឃើញអីវាមានច្រើនតែសម្រាប់អានេះវិញគឺអត់មានទេគឺមានតិចមែនទែនណាអូខេអញ្ចឹងសម្រាប់វីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេហើយបើសិនជាមានចម្ងល់អីអាចខមមិននៅខាងក្រោមវីដេអូបានព្រោះគឺខ្ញុំអត់ដឹងថាបងប្អូនមិនចេះអីខ្លះទេតែបើថាអត់ចេះបងប្អូនអាចខមមិនសួរបានអ្វីដែលខ្ញុំឆ្លើយបានខ្ញុំឆ្លើយអ្វីដែលខ្ញុំមានចំណុចខ្វះខាតខ្ញុំអាចនឹងសើចស្រាវជ្រាវឲ្យបន្ថែមទៀតដើម្បីចែករំលែកទៅកាន់បងប្អូនណាអូខេអញ្ចឹងអរគុណច្រើនចំពោះការទស្សនាវីដេអូនេះហើយបើសិនជាពេញចិត្តនៅវីដេអូនេះសូមជួយចុច like និង subscribe ដើម្បីទទួលបាននូវចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតអរគុណ